ទស្សនិកជនជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍ទូរទស្សន៍តានិននៅពេលនេះសូមក្រុមអញ្ជើញបងប្អូនជ្រុំជាតិតាមដានកម្មវិធីមានដូចតទៅជាបឋមគមេតិកាព័ត៌មានបង្កើនអធិការកិច្ចត្រួតពិនិត្យដែនថ្លៃក្នុងការប៉ានមើលគុណភាពអប់រំម្ចាស់ការតបតល់ជំនេះផលវិបាកនៃគ្រោះធម្មជាតិបណ្ដាសាលាបឋមសិក្សាធានាបណ្ដាលក្ខណៈទទួលសិស្សថ្នាក់ទី1ត្រឡប់មកសាលាវិញឥឡូវនេះសូមក្រុមអញ្ជើញបងប្អូនជ្រុំជាតិរួមតាមដានកម្មវិធីមានដូចតទៅទស្សនិកជនជាទីគោរពក្រសួងអប់រំនិងបណ្ដុះបណ្ដាលត្រូវមានឯកសារផ្ញើទៅបណ្ដាក្រសួងវិស័យគណៈកម្មាធិការប្រជាជនបណ្ដាខេត្តក្រុងក្រមចំណុះមជ្ឈមគ្រប់គ្រងបណ្ដាមូលដ្ឋានអប់រំសកលវិទ្យាល័យបណ្ដាសាលាជាន់ខ្ពស់មានបណ្ដុះបណ្ដាលវិស័យគរុកោសលអប់រំកុមារតូចកម្រិតសាលាជាន់ខ្ពស់អំពីសហការដឹកនាំអនុវត្តបណ្ដាកំណត់អំពីប៉ាល់មើគុណភាពអប់រំតាមនោះការអនុវត្តផែនការការងារឆ្នាំ2024ក្រសួងអប់រំនិងបណ្ដុះបណ្ដាលបានរៀបចំត្រួតពិនិត្យការគោរពបណ្ដាកំណត់ច្បាប់ស្ដីពីការប៉ាន់មើលគុណភាពអប់រំរបស់បណ្ដាអង្គការប៉ាន់មើលគុណភាពអប់រំក្នុងប្រទេសនិងគ្រឹះស្ថានអប់រំសកលវិទ្យាល័យមានពាក្យប៉ុនមួយចំនួនក្រសួងអប់រំនិងបណ្ដុះបណ្ដាលស្នើឲ្យបណ្ដាក្រសួងវិស័យនិងគណៈកម្មាធិការប្រជាជនបណ្ដាខេត្តក្រុងក្រមចំណុះមជ្ឈមមានបណ្ដាមូលដ្ឋានអប់រំសកលវិទ្យាល័យបណ្ដាសាលាជាន់ខ្ពស់បណ្ដុះបណ្ដាលវិស័យគរុកុសលអប់រំកុមារកម្រិតសាលាជាន់ខ្ពស់ក្នុងវិសាលភាពគ្រប់គ្រងបង្កើនការងារត្រួតពិនិត្យអធិការកិច្ចណែនាំបណ្ដាគ្រឹះស្ថានបណ្ដុះបណ្ដាលអនុវត្តតឹងរឹងកំណត់នៃច្បាប់អំពីហិរញ្ញវត្ថុដែនថ្លៃក្នុងបណ្ដាសកម្មភាពធានានិងពិនិត្យឡើងវិញនូវគុណភាពអប់រំទស្សនិកជនជាទីគោរពនាពេលថ្មីៗនេះគណៈកម្មាធិការប្រជាជនខេត្តបានចាញ់ឯកសារណែនាំដល់មូលដ្ឋានចាំបាច់ត្រូវឆ្លើយតបភ្លាមៗនិងជំនេះនៅផលវិបាកនៃគ្រោះធម្មជាតិក្នុងខេត្តជាស្ដែងបណ្ដាមន្ត្រីវិស័យខេត្តគណៈកម្មាធិការប្រជាជនបណ្ដាស្រុកទីរួមខេត្តក្រុងក្រុមហ៊ុនទទួលខុសត្រូវមានកម្រិតមួយសមាជិកប្រើប្រាស់ធារាសាស្ត្រភាគខាងត្បូងក្រុមហ៊ុនទទួលខុសត្រូវមានកម្រិតមួយសមាជិកប្រើប្រាស់ធារាសាស្ត្រតៃណិនក្រុមហ៊ុនអគិសនីតៃណិនស្ថានីយ៍អូតូនិយមខេត្តតៃណិនតាមមុខងារភារកិច្ចដែលបានប្រគល់ម្ចាស់ការប្រមូលផ្ដុំដឹកនាំចង្អុលការរៀបចំផ្សព្វផ្សាយការងារបង្ការទប់ស្កាត់ជំនះផលវិបាកនៃគ្រោះធម្មជាតិលើភូមិសាស្ត្រតាមបាវចនា4នៅនឹងកន្លែងតនពេលបដូរផ្ដាច់ដើម្បីធានាសុវត្ថិភាពអាយុជីវិតកាត់បន្ថយការខូចខាតអំពីទ្រព្យសម្បត្តិរបស់រដ្ឋនិងប្រជាជនទន្ទឹមនឹងនោះបង្កើនការងារត្រួតពិនិត្យឆែកឆេរកំណត់តំបន់ចំណុចសំខាន់ៗគន្លឹះតំបន់ដែលមានហានិភ័យខ្ពស់ងាយត្រូវប៉ះពាល់ដោយគ្រោះធម្មជាតិដើម្បីពិនិត្យកែសម្រួលវិធានការតបតល់គ្រោះធម្មជាតិមានផែនការរៀបចំកម្លាំងមធ្យោបាយត្រៀមតបតល់ជួយសង្គ្រោះនៅពេលមានស្ថានភាពកើតឡើងទស្សនិកជនជាទីគោរពនាពេលថ្មីៗនេះតៃណិនរៀបចំផ្សព្វផ្សាយមានប្រសិទ្ធភាពបណ្ដាគោលដៅខ្លឹមសារភារកិច្ចផ្លាស់ប្ដូរឌីជីថលនៃកម្មវិធីគោលដៅជាតិកសាងជនបទថ្មីរួមចំណែកជំរុញសេដ្ឋកិច្ចជនបទលើកកម្ពស់គុណភាពជីវភាពរស់នៅប្រជាជនកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងនៅគម្លាតអំពីគុណភាពសេវាកម្មរវាងតំបន់ជនបទទីក្រុងជាស្ដែងអភិវឌ្ឍរដ្ឋអំណាច Digital ក្នុងការកសាងជនបទថ្មីកម្មវិធីគោលដៅជាតិកសាងជនបទថ្មីត្រូវបានរៀបចំដំណើរគ្នាឯកភាពលើវេទិកាបច្ចេកវិទ្យា Digital 100% ឯកសារការងារថ្នាក់ខេត្ត 90% ឯកសារការងារថ្នាក់ស្រុកនិង 80% ការងារថ្នាក់ឃុំ
ត្រូវបានដោះស្រាយលើបរិយាកាសបណ្ដាញយ៉ាងហោចណាស់ 97% ចំនួនឃុំបានសម្រេចតាមស្តង់ដានៃលក្ខណៈវិនិច្ឆ័យលេខ8អំពីព័ត៌មាននិងស្រគមនាគមន៍តាមលក្ខណៈវិនិច្ឆ័យជាតិអំពីឃុំជនបទថ្មី 50% ចំនួនឃុំបានសម្រេចតាមស្តង់ដានៃលក្ខណៈវិនិច្ឆ័យលេខ8អំពីព័ត៌មាននិងស្រគមនាគមន៍តាមលក្ខណៈវិនិច្ឆ័យជាតិអំពីឃុំជនបទថ្មីលើកកំពស់50%ចំនួនឃុំបានសម្រេចតាមស្តង់ដានៃលក្ខណៈវិនិច្ឆ័យ 15.2 នៃលក្ខណៈវិនិច្ឆ័យលេខ15ស្ដីពីរដ្ឋបាលសាធារណៈតាមលក្ខណៈវិនិច្ឆ័យជាតិអំពីឃុំជនបទថ្មីលើកកំពស់ព្រមជាមួយគ្នានោះអភិវឌ្ឍសេដ្ឋកិច្ចឌីជីថលរួមចំណែកជំរុញសេដ្ឋកិច្ចជនបទយ៉ាងហោចណាស់ 70% ចំនួនឃុំមានបណ្ដាសហករណ៍ 70%ថ្នាក់ស្រុកមានបណ្ដាកម្រងចងសម្ព័ន្ធភ្ជាប់ជាមួយការប្រើប្រាស់ផលិតផលកសិកម្មសំខាន់សំខាន់និង 50% បណ្ដាកម្រូចងសម្ព័ន្ធភ្ជាប់ជាមួយតំបន់វត្ថុធាតុដើមមានកម្មវិធីបច្ចេកវិទ្យា Digital យ៉ាងហោចណាស់ 40% អង្គភាពថ្នាក់ឃុំស្រុកផ្គត់ផ្គង់តិចបំផុតសេវាកម្មចាំបាច់មួយអំពីសុខាភិបាលអប់រំត្រួតពិនិត្យសហគមន៍សន្តិសុខសណ្ដាប់ធ្នាប់បរិស្ថានវប្បធម៌ទស្សនិកជនជាទីគោរពក្នុងប្រមាណឆ្នាំថ្មីៗនេះបានមានការយកចិត្តទុកដាក់របស់គ្រប់លំដាប់ថ្នាក់រដ្ឋអំណាចវិស័យអប់រំត្រូវបានផ្ដោតលើការវិនិយោគមូលដ្ឋានសម្ភារៈបរិក្ខារជួយកម្មាភិបាលគ្រប់គ្រងគ្រូបង្រៀនដែលមានស្តង់ដារផ្ដើមពីនោះគុណភាពអប់រំជាជំហានបានលើកកម្ពស់ឆ្លើយតបសំណូមពរកាន់តែខ្ពស់នៃវិស័យអប់រំនិងបណ្ដុះបណ្ដាលបច្ចុប្បន្នខេត្តទាំងមូលមាន446សាលាចាប់ពីថ្នាក់មត្តេយ្យសិក្សាដល់វិទ្យាល័យក្នុងនោះមាន138សាលាសម្រាប់ស្តង់ដារជាតិគ្រឿងបរិក្ខារឧបករណ៍បម្រើការបង្រៀនរៀនសូត្រអនុវត្តគ្រប់គ្រាន់តុកៅអីឧបករណ៍បង្រៀនតាមបញ្ជីស្តង់ដារអបបរមាត្រូវបានវិនិយោគបំពាក់ធានាឲ្យស្របតាមបទបញ្ញត្តិបំពេញតម្រូវការសិក្សារបស់កូនប្អូនក្នុងមូលដ្ឋានពង្រីកថ្នាក់រៀនពីរពេលលើមួយថ្ងៃក្រៅពីសាលារៀនបានវិនិយោគកសាងធំទូលាយជ្រះស្អាតគឺគុណភាពគ្រូបង្រៀនក៏កាន់តែប្រសើរឡើងចំនួនគ្រូបង្រៀនសម្រាប់ស្តង់ដារពីថ្នាក់មត្តេយ្យដល់វិទ្យាល័យប្រហែល 12,000 គ្រូបង្រៀនទស្សនវិជ្ជាជាទីគោរពពីខេត្តមួយប្រកបរបរកសិកម្មសុទ្ធសាធផលិតកសិកម្មជាចម្បងដោយដៃរហូតមកដល់ពេលនេះកសិកម្មខេត្តតៃណិនអភិវឌ្ឍលឿនរហ័សជាច្រើនមុខតំណែងកសិផលត្រូវបាននាំចេញអនុវត្តគម្រោងរចនាសម្ព័ន្ធកសិកម្មឡើងវិញតាមទិសលើកកម្ពស់តម្លៃកំណើននិងអភិវឌ្ឍប្រកបដោយចីរភាពបណ្ដាតំបន់ជំនាញដាំដុះនិងឧស្សាហកម្មកែច្នៃជាពិសេសគឺអំពៅដំឡូងមីកៅស៊ូដាំឈើហូបផ្លែបង្កើតប្រើប្រាស់នៅសក្តានុពលដីធ្លីរចនាសម្ព័ន្ធសត្វចិញ្ចឹមបន្តផ្លាស់ប្ដូរពីការចិញ្ចឹមសត្វខ្នាតតូចទៅជាការចិញ្ចឹមសត្វតាមខ្នាតកសិដ្ឋានប្រមូលផ្ដុំធានានូវជីវៈសវត្ថភាពបង្កើតចេញបណ្ដាផលិតផលសវត្ថភាពមានតម្លៃនិងកម្លាំងប្រកួតប្រជែងខ្ពស់ដើម្បីបំរើដល់ការប្រើប្រាស់និងការកែច្នៃនាំចេញសមាមាត្រនៃតម្លៃផលិតកម្មកសិកម្មអនុវត្តបច្ចេកវិទ្យាខ្ពស់ក្នុងសរុបតម្លៃផលិតកម្មកសិកម្មរបស់ខេត្តសម្រេចបាន 30% ទិន្នផលកសិផលចំណីអាហារស្អាតសម្រេចបានជាង 20%ខិតខំដល់ឆ្នាំ2025ស្មមាតនៃតម្លៃផលិតកម្មកសិកម្មអនុវត្តបច្ចេកវិទ្យាខ្ពស់នៅក្នុងស្រុកសរុបតម្លៃផលិតផលកសិកម្មនៃខេត្តស្មើនឹងជាង 40% តម្លៃផលិតផលដែលផលិតតាមបណ្ដាអភិក្រមផលិតល្អ
ឬប្រហាក់ប្រហែលគឺជាង 25% លើកតម្លៃនាំមកជាង1ហិកតាដីកសិកម្មដល់ជាង130លានដុំក្នុងមួយឆ្នាំទស្សនិកជនជាទីគោរពនៅថ្ងៃទី19សីហា2024បណ្ដាសាលាបឋមសិក្សាលើភូមិសាស្ត្រខេត្តនឹងទទួលសិស្សថ្នាក់ទី1ចូលរៀនវិញមកតរនឹងពេលនេះបណ្ដាសាលាបឋមសិក្សាលើភូមិសាស្ត្រខេត្តតៃណិនបានជួសជុលឡើងវិញសាលារៀនបន្ទប់រៀនត្រៀមគ្រប់គ្រាន់អំពីធនធានមូលដ្ឋានសម្ភារៈបរិក្ខារដើម្បីត្រៀមស្វាគមន៍សិស្សថ្នាក់ទី1ចូលរៀនវិញតាមក្របខ័ណ្ឌផែនការឆ្នាំសិក្សា 2024-2025 របស់គណៈកម្មាធិការប្រជាជនខេត្តទើបចេញសិស្សសាលាតៃណិននឹងចូលរៀនវិញនៅថ្ងៃទី26ខែសីហាឆ្នាំ2024ចំណែកថ្នាក់ទី1ត្រឡប់មកសាលារៀនវិញមុនមួយសប្តាហ៍នៅសាលាបឋមសិក្សាត្រឿងដិនសង្កាត់និនសើងក្រុងតៃណិនឆ្នាំសិក្សាថ្មីឆ្នាំ 2024-2025 សាលាមានសរុបចំនួន33ថ្នាក់កើនឡើង1ថ្នាក់បើធៀបនឹងឆ្នាំសិក្សា2023-2024សរុបចំនួនសិស្ស1270សិស្សជាមធ្យមថ្នាក់នីមួយៗ36សិស្សឆ្នាំសិក្សាថ្មីឆ្នាំ2024-2025ការងារចុះឈ្មោះចូលរៀនថ្នាក់ទី1របស់សាលាគឺមានអំណោយផលអត្រាសិស្សដែលបានបញ្ចប់ការសិក្សាលើភូមិសាស្ត្រសម្រាប់បាន 100% នៅឆ្នាំនេះសាលាចុះឈ្មោះបាន280 ក្មួយកាត់ឆ្នាំ2018ក្រុមចំណោះរបស់ភូមិសាស្ត្រចេញសាលាឆ្នាំ 100% បន្ទាប់ពីចុះឈ្មោះរួចសាលាចែកថ្នាក់ឆ្នាំនេះសាលាមាន7ថ្នាក់ជាង280ប្អូនគឺមូលដ្ឋាន1គឺ5ថ្នាក់មូលដ្ឋាន2គឺ2ថ្នាក់ញ៉ាជើង5លើកវាគឺសើ2ឡា2លើកឯចំណែកសាលាបឋមសិក្សាងោថឹកសឿនឃុំថាញ់ឡុងស្រុកចូវថាញ់ដោយសាលាស្ថិតនៅតំបន់ព្រំដែនការងារអង្កេតសកលកម្មបានជួបប្រទះការលំបាកជាច្រើនប៉ុន្តែមកដល់ចំណុចនេះក៏បានសម្រេចការងារចុះឈ្មោះសិស្សនៅដើមថ្នាក់ទៅថ្នាក់ទី1ទន្ទឹមនឹងការងារចុះឈ្មោះចូលរៀនសាលាក៏បានណែនាំដល់លោកគ្រូអ្នកគ្រូអនុវត្តសម្អាតបរិស្ថានជួសជុលឡើងវិញបន្ទប់រៀនតុកៅអីការងារអនាម័យប្រធានគឺសាលាបានអនុញ្ញាតឲ្យលោកគ្រូអ្នកគ្រូបោសសម្អាតតុកៅអីជម្រះស្មៅប៉ុន្តែកន្លែងណាមានស្លែដោះបានចាប់ផ្ដើមវិនិច្ឆ័យជៀសវាងស្ថានភាពដួលរអិលពេលសិស្សចូលរៀនការងារចុះឈ្មោះចូលរៀនថ្នាក់ទី1បានបញ្ចប់ជាស្ថាពរអត្រាបញ្ចប់ការសិក្សាសម្រាប់បាន 90% ចំនួនមិនទាន់ចេញសាលាក៏ចាប់ផ្ដើមពិនិត្យឡើងវិញនៅភូមិសាស្ត្រចុះឈ្មោះចូលរៀនឬបានផ្លាស់ទៅទីឆ្ងាយមុនចូលឆ្នាំសិក្សាថ្មីបណ្ដាសាលាបានតុបតែងបរិវេណសាលាឡើងវិញលាបពណ៌ឡើងវិញថ្នាក់រៀនបន្ទប់រៀនធានាបាននៅសាលាធំទូលាយជ្រះស្អាតដើម្បីស្វាគមន៍បណ្ដាសិស្សថ្មីចូលរៀនវិញដើម្បីការងារបង្រៀននិងរៀនក្នុងឆ្នាំសិក្សាថ្មីប្រព្រឹត្តទៅដោយរលូនបណ្ដាសាលាបឋមសិក្សាបានផ្ដោតលើការវិនិយោគលើសម្ភារៈបរិក្ខារនិងសកម្មក្នុងការកសាងជួរគ្រូបង្រៀនចំពោះជួរគ្រូបង្រៀនបណ្ដាសាលារៀនបានរៀបចំធនធានវិធានការសម្រាប់ឆ្នាំសិក្សាថ្មីឆ្នាំ 2024-2025 ដោយផ្អែកលើចំនួនសិស្សកូតាដែលបានកំណត់គោលដៅបុគ្គលិកបានប្រគល់សាលាបានម្ចាស់ការរៀបចំទូនាទីការងារសមស្របធានាគ្រប់ចំនួនលេខគ្រូបង្រៀននៅបណ្ដាមុខវិជ្ជាបំពេញតម្រូវការទៅនឹងកម្មវិធីអប់រំនៅវិទ្យាល័យឆ្នាំ 2018គ្រូបង្រៀនជាមូលដ្ឋាននៅមានការខ្វះខាតប៉ុន្តែសាលាមានផែនការបំរុងទុកគឺរងចាំស្រុកជ្រើសរើសគ្រូក្នុងដំណាក់កាលនោះមិនទាន់មានគ្រូបង្រៀនមួយចំនួន
និងគរុគ្រូក្នុងប្រមាណឆ្នាំកន្លងលើស្មារតីត្រៀមខ្លួនសាលាបានរៀបចំបុគ្គលិកសម្រាប់ថ្នាក់ទី1រួចហើយជាមួយនឹងការរៀបចំយ៉ាងយកចិត្តទុកដាក់អំពីការងារចោះឈ្មោះចូរិនធនធានមនុស្សសម្ភារៈបរិការក្នុងឆ្នាំសិក្សាថ្មីឆ្នាំ2024-2025សមាភិបបណ្ដាអង្គភាពសាលាសាលានឹងខិតខំអនុវត្តឲ្យបានល្អនៅគោលដៅបដូរថ្មីពង្រឹងនឹងការលើកកម្ពស់គុណភាពអប់រំនិងបណ្ដុះបណ្ដាលខេត្តស្រុកទស្សនិកជនជាទីគោរពវេទិកាប្រព័ន្ធផ្សព្វផ្សាយបង្ការទប់ស្កាត់ជួញដូរមនុស្សដោយមជ្ឈមសមាគមសម្ព័ន្ធនារីវៀតណាមសហការជាមួយសម្ព័ន្ធនារីខេត្តតៃណិនរៀបចំនាថ្ងៃទី15សីហាគឺជាសកម្មភាពដ៏មានអត្ថន័យប្រធានបទនៃទិវាពិភពលោកបង្ការទប់ស្កាត់ជួញដូរមនុស្សឆ្នាំ2024គ្មានកុមារណាម្នាក់ត្រូវបោះបង់ចោលពីក្រោយក្នុងការប្រយុទ្ធប្រឆាំងបង្ការទប់ស្កាត់ការជួញដូរមនុស្សនោះក៏ជាសារដែលកម្មវិធីចងផ្ញើទៅអ្នករាល់គ្នាដែលចូលរួមជាពិសេសគឺបងប្អូនសិស្សានុសិស្សនិងនិស្សិតតែងតែជាអ្នកផ្សព្វផ្សាយរួមចំណែកជាមួយប្រជាជនទាំងមូលសង្គមទាំងមូលរួមដៃបង្ការទប់ស្កាត់អុក្រិតកម្មជួញដូរមនុស្សនិងការធ្វើចំណាកស្រុកប្រកបដោយសុវត្ថិភាពនៅពេលរកឃើញបណ្ដាសញ្ញាគួរឲ្យសង្ស័យឬបណ្ដាទង្វើជួញដូរមនុស្សត្រូវតាន់ពេលរាយការណ៍ទៅកាន់ស្ថាប័ននគរបាលដែលនៅជិតបំផុតដើម្បីស៊ើបអង្កេតដោះស្រាយទស្សនិកជនជាទីគោរពនាពេលថ្មីៗនេះសមាគមកសិករស្រុកតឹងចៅបានរៀបចំពិធីប្រគល់ផ្ទះជំរកកសិករជូនសមាជិកសមាគមដែលមានស្ថានភាពលំបាកអំពីលំនៅឋានផ្ទះមានតម្លៃ90លានដុងមានផ្ទៃដីជាង40ម៉ែត្រការ៉េដែលបានកសាងសម្រាប់គ្រូសាលោកស្រីយឿងធីមិនកើតឆ្នាំ1962រស់នៅភូមិតឹងគៀងស្រុកតឹងហាប្រភពថវិកាសាងសង់ដោយសមាគមកសិករគៀងកពីធនាគារកសិកម្មនិងអភិវឌ្ឍជនបទសាខាស្រុកតាំងចៅឧបត្ថម្ភ50លានដុងផ្នែកនៅសេសសល់ដោយគ្រូសានិងសមាគមកសិករឃុំតាំងហាគៀងកបន្ថែមពីបណ្ដាអ្នកឧបត្ថម្ភនៅក្នុងឃុំគាំទ្របានដឹងថានេះជាផ្ទះទី11ដែលសមាគមកសិករបានគៀងកសាងសង់ជូនសមាជិកសមាគមដែលមានស្ថានភាពលំបាកអំពីលំនៅឋានដែលមានតម្លៃសរុបជាង 1.2 លានដុងទស្សនិកជនជាទីគោរពបវេសនកាលបានខិតជិតមកដល់ជាពេលវេលាដែលទីផ្សារសៀវភៅសិក្សានិងសម្ភារៈសិក្សាសស្រៈសស្រាមជាងពេលណាទាំងអស់ជាច្រើនមាតាបិតាសិស្សានុសិស្សបានចាប់ផ្ដើមរកទិញសៀវភៅសិក្សានិងសម្ភារៈសិក្សាត្រៀមរៀបចំចូលឆ្នាំសិក្សាថ្មីចាប់ពីពាក់កណ្ដាលខែកក្កដារហូតមកដល់ពេលនេះសកម្មភាពដើរទិញអីវ៉ាន់នៅបណ្ដាបណ្ណាគារលើភូមិសាខេតបានប្រព្រឹត្តឡើងយ៉ាងសស្រាក់សស្រាំកំឡាំងទិញបណ្ដាមុខតំណែងសៀវភៅសិក្សានិងសម្ភារៈសិក្សាបានកើនឡើងយ៉ាងខ្លាំងក្តាប់បានពេលវេលាតម្រូវការទិញរបស់របរកើនឡើងបណ្ដាបណ្ណាគារនិងបណ្ដាហាងលក់សៀវភៅបាននាំចូលសៀវភៅសិក្សារបស់គ្រប់លំដាប់ថ្នាក់សម្ភារៈសិក្សាដ៏សម្បូរបែបជាមួយជាច្រើនម៉ាករចនាទាក់ទាញភ្នែកដើម្បីបំពេញតម្រូវការទិញទំនិញរបស់អ្នកប្រើប្រាស់យើងឃើញថាចំនួនសៀវភៅរបស់ហាងមានភាពចម្រុះណាស់ជាមួយនឹងម៉ាករចនានិងពណ៌សមរម្យសម្រាប់ Gen Z បច្ចុប្បន្នចំពោះសៀវភៅសិក្សាសម្រាប់ថ្នាក់ទី5 9 12 3ថ្នាក់ចុងក្រោយក៏អនុវត្តផ្លាស់ប្ដូរសៀវភៅសិក្សាស្របតាមកម្មវិធីអប់រំទូទៅឆ្នាំ2018បណ្ដាបណ្ណាគារក៏បានត្រៀមគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់បំពេញដល់ឪពុកម្ដាយនិងសិស្សយ៉ាធិហ៊ុនតៃដល់វិញ
ចំពោះបណ្ដាសៀវភៅកំណែតម្រង់នៃឆ្នាំនេះគឺថ្នាក់ទី5 9 12គឺបណ្ណាគាររបស់បងប្អូនបានត្រៀមគឺគ្រប់គ្រាន់គួរសមចំណងជើងដើម្បីអាចបំពេញតម្រូវការរបស់បណ្ដាសាលាទាំងអស់សម្រាប់ឆ្នាំសិក្សាថ្មីគឺបណ្ណាគារថាញ់សុងបានត្រៀមគ្រប់គ្រាន់នៅសៀវភៅសិក្សានិងបណ្ដាផលិតផលសម្ភារៈបរិការផ្សេងផ្សេងដើម្បីផ្ដល់ជូនអតិថិជននិងមិត្តសិស្សជាពិសេសគឺសៀវភៅសិក្សាបណ្ដាថ្នាក់កម្មវិធីដែលទើបនឹងកែតម្រង់ថ្មីក្នុងឆ្នាំនេះគឺថ្នាក់ទី5 9និង12បណ្ណាគារថាញ់សុងក៏បានត្រៀមគ្រប់គ្រាន់មិនត្រឹមតែប៉ុណ្ណោះដើម្បីបង្កើនតម្រូវការទិញទំនិញរបស់អតិថិជនបណ្ដាបណ្ណាគារក៏ដាក់ចេញជាច្រើនកម្មវិធីបញ្ចុះតម្លៃ promotion និងកាដូសម្រាប់បណ្ដាអតិថិជនដែលមកទិញទំនិញដោយផ្ទាល់ឆ្នាំសិក្សា 2024-2025 គឺជាឆ្នាំចុងក្រោយក្នុងដំណើរការកំណែតម្រង់សៀវភៅសិក្សាបំពេញផែនការផ្សព្វផ្សាយយកកម្មវិធីអប់រំទូទៅឆ្នាំ2018ការត្រៀមគ្រប់គ្រាន់សៀវភៅសិក្សានិងបណ្ដាឧបករណ៍បង្រៀនគឺជាប្រធានបទសំខាន់ដើម្បីវិស័យអប់រំនិងបណ្ដុះបណ្ដាលខេត្តតៃណិនផ្សព្វផ្សាយនិងអនុវត្តមានប្រសិទ្ធភាពបណ្ដាគោលដៅនិងភារកិច្ចដែលបានដាក់ចេញក្នុងឆ្នាំសិក្សា 2024-2025 ទស្សនិកជនជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍ទូរទស្សន៍តៃណិននៅពេលនេះសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមជម្រាបលាដោយមេត្រី។